ចង់និយាយថាអញលេងពីរអ្នកគីតូជក់3លេខពួកឯងលាឈ្នះអញផងហ្នឹងចុះតម្រាំអញពីរអ្នកគីតូជក់ឆ្នាំនេះពួកឯងលេងយ៉ាងម៉េចហា អូទៀតហើយអញហើយ បាច់បាច់ ចាំបានផ្ទះបាញ់អត់ត្រូវមែន ខ្ញុំនិយាយមែនអ្នកគ្នាឲ្យតែលេងជាមួយនឹង Bro សេនៅតែមានព្រឹត្តិការណ៍ចម្លែកចម្លែកហើយហាឥឡូវមកទៅ observation វាយស្អីអីគេនោះហាឥឡូវនេះអីគេជក់3លេខហ្នឹងខ្ញុំអត់ស្គាល់សោះប៉ុន្តែហ្គេមមួយនេះគឺខ្ញុំដកសាការ៉ាហារណមកទេណាអ្នកគ្នា Hero Galia ដែលសារតែលេងមួយ Bro សេលេងសាការ៉ាហ្នឹងជាមួយ Suyu Sasuke ហ្នឹងគឺដឹងតែត្រូវដៃគ្នាហើយហើយ early game ភាគច្រើនគឺខ្ញុំចូលចិត្តមកជួយ Hyper ដែលសារតែជួយ farm លឿនណាបន្ទាប់ពីយកបើបានម្នាក់មួយឥឡូវនេះគឺយើងទៅដើមសត្វចិត្តល្អតែសត្វចិត្តល្អហ្នឹងគឺបានមកខាងខ្ញុំហើយខ្ញុំចង់ចូលទៅ lock Brother Fredrin ណាចូលទៅដល់វាយអាសត្វថ្មហ្នឹងទៅ Fredrin កន្លែងហ្នឹងគឺគាត់ចាយស្មៃដែរហើយចាំមើលកន្លែងហ្នឹងដាក់ប៉ាំងគាត់ចាយស្មៃពងតែប្រព័ន្ធហ្នឹងមកគឺឱកាសខាងខ្ញុំហើយហើយ Hero Galia ខ្ញុំគ្នាយើងដឹងស្រាប់ហើយនៅ early game វាយ heal វាយ heal ទោះបីជានៅដីគេក៏ពិតមែនក៏ប៉ុន្តែ Hero Fredrin និង Hylos គឺវាយអត់សូវឈឺទេសំខាន់គ្នាខ្ញុំមក3នាក់ first blood ប្រហើយតែ Brother Fredrin ហ្នឹងគឺនៅតែចង់យកបើហើយខ្ញុំមានចាប់ច្បាច់កដាក់ប៉ាំងកាលហ្នឹងដាក់ប៉ាំងមួយទៀតហក់ទៅវាយប៉ាំងមួយទៀតវាយគាត់តែប្រព័ន្ធហ្នឹងយ៉ាងឡូឈាម400ហ្នឹងគឺគាត់រត់ហើយបន្ទាប់ពីដេញគាត់ចេញហើយឥឡូវនេះគឺបានបើក្រហមខាងយើងខ្ញុំឃើញ Brother Hylos នោះដៃយ៉ាងលងខ្លួនចាប់ច្បាច់កកកន្លែងហ្នឹងបាទឆ្អឹងជំនីខ្តែស៊ូយូហើយនឹងកាលានេះគឺជា duo គ្រាប់អ្នកគ្នាអាចយកពី hero ហ្នឹងទៅអាប់រាំងបានដោយសារតែកាលារបស់ខ្ញុំគឺចាប់លើកហើយស៊ូយូរបស់ Pro សេហ្នឹងគឺចាំតែច្រាមនៅពីក្រោមទេមើលទៅកន្លែងនេះទៅខ្ញុំពួនចាំហងព្រៃហើយការីតាខាងគេគឺគាត់ចាយអាស្គីមកឆាលេងទឹកនឹងអស់បាត់ហើយហ្នឹងហើយខ្ញុំចាំកាលទៀតហក់បុកថ្មមានណាប្រើជាមួយនឹង Sharkman V2 Pro សេមកដល់ដាក់ជាមួយនឹង Fireball ចិត្តស៊ូបាទឆ្អឹងជំនីខ្តែបើនិយាយទៅហ្គេមហ្នឹងខ្ញុំពីរអ្នក Pro សេត្រួតត្រាក្រោមមេឃបាត់ហើយហ្នឹងឃើញ Hylos វាយ Hylos ឃើញ Fredrin វាយ Fredrin មើលតែប្រាដែរ Hylos ហ្នឹងទៅគាត់ចង់រត់តែមានរតនារួចខ្ញុំហក់ធាក់ថ្មប្រើជាមួយនឹង Sharkman V2 កន្លែងហ្នឹងវាយចុះវាយឡើងហៀលឈាមទៀតឃើញបើខៀវគេនៅមានណាទៅថហ្នឹងអត់ចូលទេគឺចូលបើខៀវគេមុនហើយកាឌីតាកាងគេហ្នឹងគឺជាពពកហោះមកប្រាំមួយឆាលេងទឹករត់រួចបានហើយខ្ញុំឃើញម៉ែ Brother Fredrin ឃើញបំពំមកហើយខ្ញុំត្រៀមហក់ច្បាច់កគាត់គេទៅកន្លែងហ្នឹងគាត់ចង់ស្មៃដដើមតែមានណាខ្ញុំហក់ច្បាច់កបាច់ប្រូសែងប្រើ perfect ស៊ូសណោហោមកដល់ច្រាមយកច្រាមយកបាទឆ្អឹងយ៉ាងនេះខ្តែបាន killing spree ទៀតស្ងាត់ស្ងាត់ហ្នឹង Mobile Legend គឺធ្វើរឿងមួយដែលសារតែទម្លាក់ skin link ថ្មីមកបើនិយាយទៅ skin link ថៃហ្នឹងគឺលយខ្លាំងដោយសារតែ ballet ហ្នឹងគឺស្តៀងជាមួយនឹង The Dark Reverser ហើយគ្នាយើងណាគេដៃលេងហើយស្រឡាញ់ជាមួយនឹង skin ហ្នឹងខ្លាំងមកនេះគឺជាពីរកញ្ចប់ណែនាំខាង website Garena Top Up របស់យើងធ្លាប់ទៅលើគេថាផឹកស្ទិញស្រីស្រឡាញ់ឥឡូវនេះណាគេចេះលេងលេងក៏ស្រឡាញ់ដូចគ្នាដែរជាពិសេសណាគេចេះចាក់សេងសេងក្បាច់ ballet ប៊ូអញ្ចឹងកុំភ្លេចណាបើសិនជាគ្នាយើងមានតម្រូវការដាក់បញ្ចូលពេកទៅក្នុង game Mobile Legend ទៅចាប់យក event ផ្សេងផ្សេងឬក៏ទិញ skin លេងទៅទៅចេញថ្មីនេះមកគ្នាយើងអាចដាក់បាននៅខាង website ដាក់ពេជ្រ garenatopup.com ចេញមកដល់កន្លែងនេះភ្លាមគឺខ្ញុំ RKO Brother Hylos នេះដាក់ប៉ាំងអុកគ្រឹះចោះដីមានណាការីតាមកដល់កន្លែងហ្នឹងក៏ជាមួយទឹកក៏ប៉ុន្តែគាត់រៀងហែលទឹកមករៀងឆ្ងាយដែរអញ្ចឹងអត់ឈឺទេមានណាប្រុសសេងច្រាមតែមួយបាទឆ្អឹងជំនីខ្ទេចបានដល់ខៀលយកហ្មងបើនិយាយទៅដូចខ្ញុំ5អ្នកគ្នាអញ្ចឹងខ្ញុំតែ2អ្នកប្រុសសេងគឺត្រួតត្រាក្រោមមេខ្ញុំក៏លៀប្រុសសេងជាមួយនឹង Suyu Sasuke Uchiha សូម្បីតែការីតាគាត់ចេះជាមួយនឹងក្បាច់មួយឆាលេងទឹកហ្នឹងក៏រត់អត់រួចដែរដោយសារតែអូមួយនេះខាងខ្ញុំជា skill ចោះឡើងចឡើងបាត់ក៏កន្លែងហ្នឹងដល់ខៀលបាន។